សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងរៀនទៅតងជាមួយនឹងការ import media ដាក់ចូលក្នុង project របស់យើងការ import media មានន័យថាការយក media ដែលមានដូចជា video clip ជាសំឡេងឬក៏ជាប្រភេទរូបភាពដាក់ចូលក្នុង project ដើម្បីយើងធ្វើការកាត់តឬកែសម្រួលទៅលើ video របស់យើងចាំយទូទៅនៅពេលណាយើង import វានឹងចូលទៅកន្លែង tab មួយឈ្មោះថា project bin នេះក្នុងការ import មានច្រើនរបៀបអញ្ចឹងរបៀបទី1នោះគឺយើងឈរទៅលើ project bin ហើយយើង click វា2ដងនៅលើអបតីទំនេរនេះ click វា2ដងមកគឺវាចូលទៅហើយយើងជ្រើសរើសកន្លែងណាដែលយើងទុក media របស់យើងជាឧទាហរណ៍ខ្ញុំទុក media នៅក្នុង try asr d ខ្ញុំ click ទៅលើអាហ្នឹងមកហើយខ្ញុំចូលទៅរក folder មួយដែលខ្ញុំបានរៀបចំ media រួចហើយខ្ញុំ scroll វាទៅរក folder មួយខ្ញុំមើលទីសិននេះសាវាច្រើនពេកអូខេនេះ folder នេះខ្ញុំបានរៀបចំអញ្ចឹងខ្ញុំ click វាមក click វា2ដងដើម្បីបើកវាអញ្ចឹងនៅក្នុង folder ឈ្មោះថា my first project នេះខ្ញុំបានទុក media ជាប្រភេទរូបភាពអញ្ចឹងខ្ញុំបង្កើត folder មួយខ្ញុំដាក់រូបភាពចូលហើយមួយទៀតគឺ sound ជាសំឡេងហើយមួយទៀតជា video អញ្ចឹងយើងអាចរៀបចំរបៀបហ្នឹងក៏បានឬក៏យើងចូលទៅយកដោយផ្ទាល់ផ្ទាល់តែម្ដងទៅយើងចូលទៅយកសំឡេងគឺយើងទៅយកសំឡេងតែម្ដងយើងមិនបាច់ចាំបង្កើត folder អញ្ចឹងក៏បានក៏ប៉ុន្តែការបង្កើត folder នេះវាមានលក្ខណៈមួយគឺយើងងាយស្រួលចំណាំកន្លែងណាដែលយើងទុក video ឬក៏សំឡេងឬក៏ប្រភេទរូបភាពអញ្ចឹងគឺយើងគ្រាន់តែ select យក media ទាំងអស់ហ្នឹងមកហើយយើងចុច OK មកគឺវា import ចូលក្នុងប្រជើបរបស់យើងឥឡូវខ្ញុំចូលទៅរបៀបមួយទៀតខ្ញុំចូលទៅកន្លែង edit ហើយខ្ញុំត្រឡប់វាវិញនេះ control z គឺ undo អូខេមួយទៀតនោះគឺយើងអាចចូលទៅកន្លែង project នេះ click ទៅលើ project នេះមកហើយយើងយកពាក្យថា add clip or folder អញ្ចឹងយើង click លើវាមកចឹងយើងចូលទៅយកកន្លែងណាយើងចង់យក media របស់យើងយើងនៅខ្លះយើងដាក់នៅលើ desktop ចឹងយើង click desktop យើងចូលទៅនៅកន្លែង desktop មកឬកន្លែង document ឬក៏កន្លែង download កន្លែងណាក៏បានដែលយើងទុក media របស់យើងប៉ុន្តែខ្ញុំទុកវានៅក្នុង 3D អញ្ចឹងខ្ញុំចូលទៅយក 3D តែម្ដងហើយខ្ញុំចូលទៅយក folder មិញគឺនេះ my first project នេះអានេះម្ដងនេះខ្ញុំយកជារូបភាពអញ្ចឹងខ្ញុំ select យករូបភាពមួយឈ្មោះថា cat នេះ click លើវាមកចុចពាក្យ OK អញ្ចឹងគឺវានាំយក media ហ្នឹងចូលក្នុង project របស់យើងតែម្ដងឥឡូវខ្ញុំចូលទៅត្រឡប់វាមកវិញអាហ្នឹងគឺជារបៀបទី2ហើយរបៀបមួយទៀតហ្នឹងគឺយើងចាប់ទាញវាចូលយកមកដាក់នៅក្នុង project bin តែម្ដងចូលទៅអូខេចូលទៅ try srd អូខេហើយខ្ញុំយកពាក្យថា my first project គឺជា folder ដែលខ្ញុំទុក media ហ្នឹងហើយខ្ញុំ select យកទាំងអស់បើសិនមកខ្ញុំចង់បានទាំងអស់ហើយខ្ញុំទាញវាមកខាងក្រៅមកចំកន្លែង hidden line នេះចឹងយើងអាចតម្លាក់ចូលកន្លែងនេះបានយើងតម្លាក់ចូលក្នុង project bin នេះចឹងយើងប្លែងវាមកគឺវា import ចូលក្នុង project យើងតែម្ដងអញ្ចឹងខ្ញុំគិតថាมันប្រហែលទេតកតងជាមួយនឹងការ import media ចូលក្នុង project គឺវាមានច្រើនរបៀបទី1នោះគឺយើង double click កន្លែងនេះមកគឺវានាំយើងទៅរកទីតាំងណាយើងចង់យក media មកប្រើប្រាស់របៀបទី2យើងអាចចូលទៅកន្លែង projectយកពាក្យថា add clip or folder របៀបទី3គឺយើង select យក media នៅក្នុង computer របស់យើងទាញតម្លាក់តែម្ដងឥឡូវឧទាហរណ៍ខ្ញុំយក media មួយអូខេយកមកនេះជាប្រភេទរូបភាពអញ្ចឹងខ្ញុំចូលទៅ click like folder ដែលស្ថិតតែវាຕົកនៅលើ folder ទាញវាមកហើយទាញចុះក្រោមធ្វើមកតម្លាក់ចូលក្នុងកម្មវិធី clean line យើងទាញវាមកហើយយើងយកវាមកប្លែងនៅក្នុង project bin នេះអញ្ចឹងគឺវាបានimport ចូលក្នុង project យើងតែម្ដងអញ្ចឹងសូមអរគុណសូមជម្រាបលា